សាធារណរដ្ឋឆាតគឺជាប្រទេសគ្មានព្រំដែនសមុទ្រស្ថិតនៅផ្លូវបំបែកនៃអាហ្វ្រិកខាងជើងនិងអាហ្វ្រិកកណ្ដាលវាមានព្រំប្រទល់ជាប់នឹងប្រទេសលីប៊ីនៅភាគខាងជើងប្រទេសស៊ូដង់នៅភាគខាងកើតសាធារណរដ្ឋអាហ្វ្រិកកណ្ដាលនៅភាគខាងត្បូងប្រទេសកាមេរូននិងប្រទេសនីជេរីយ៉ាស្ថិតនៅភាគនិរតីនៅបឹងឆាតនិងណៃជីស្ថិតនៅភាគខាងលិច ប្រទេសឆាតគឺមានផ្ទៃដីមួយលានពីរសែនប្រាំបីម៉ឺនបួនពាន់គីឡូម៉ែត្រការ៉េជាប្រទេសដែលធំជាងគេទីម្ភៃក្នុងពិភពលោកវាមានទំហំតូចជាងប្រទេសប៉េរូនិងធំជាងអាហ្វ្រិកខាងត្បូងបន្តិចនិងមានប្រជាជនចំនួន12លាននាក់គេត្រឹមឆ្នាំ2023រដ្ឋធានីរបស់ប្រទេសឆាតគឺទីក្រុងអ៊ីនឈាមីណាភាសាផ្លូវការរបស់ឆាតគឺភាសាអារ៉ាប់និងបារាំង ប្រទេសនេះគឺមានក្រុមជនជាតិនិងភាសាផ្សេងៗគ្នាជាង200សាសនាអ៊ីស្លាមត្រូវបានប្រជាជនគោរពចំនួន61កណ្ដាសញ្ញា8%និងគ្រឹះសាសនា41កណ្ដាសញ្ញា1%សាសនាទាំងពីរនេះគឺជាសាសនាដ៏សំខាន់ដែលប្រតិបត្តិក្នុងប្រទេសឆាតប្រទេសឆាតគឺមានតំបន់ជាច្រើនដូចជាតំបន់វាលខ្សាច់នៅភាគខាងជើងខ្សែក្រវ៉ាត់សាហេលៀនស្ងួតនៅភាគកណ្ដាលនិងតំបន់ស៊ូដង់ សារណាដែលមានដីដែលមានជីវជាតិស្ថិតនៅភាគខាងត្បូងបឹងឆាតបានធ្វើឲ្យប្រទេសឆាតជាប់ឈ្មោះជាតំបន់សើមធំជាងគេទី2នៅទ្វីបអាហ្វ្រិកវាលខ្សាច់សាហារ៉ាគ្របដណ្ដប់ភាគខាងជើងប្រទេសឆាតដែលមានប្រហែល1ភាគ3នៃតំបន់របស់ប្រទេសវាលខ្សាច់សាហារ៉ាគឺជាវាលខ្សាច់ក្តៅបំផុតរបស់ពិភពលោកហើយមានប្រជាជនតិចខ្សែក្រវ៉ាត់សាហែល ដែលលាតសន្ធឹងពីសេណេកាលនៅភាគខាងលិចទៅអេស៊ីបនៅភាគខាងកើតក្របដណ្ដប់នៅតំបន់កណ្ដាលទាំងមូលនៃប្រទេសឆាតនេះគឺជាចំណុចផ្លាស់ប្ដូរដែលវាខ្សាច់ជួបនឹងអាកាសធាតុត្រូពិចនៃភាគខាងត្បូងប្រទេសឆាតភាគខាងត្បូងគឺមានបទពិសោធន៍អាកាសធាតុត្រូពិចដែលគ្រប់គ្រងដល់ការធ្វើកសិកម្មនិងការផ្លាស់ប្ដូរនៅបរិយាកាសអំណោយផលក្នុងការតាំងទីលំនៅដូច្នេះហើយវាជាតំបន់ដែលមានប្រជាជនច្រើនជាងគេបំផុតរបស់ប្រទេស គ្រាប់ធញ្ញជាតិគឺជាអាហារសំខាន់នៅក្នុងប្រទេសឆាតរួមទាំងអង្គរដំណើបមីនិងអង្គរមនុស្សភាគច្រើនញ៉ាំអាហារដែលមានគ្រាប់ធញ្ញជាតិយ៉ាងហោចណាស់ម្ដងក្នុងមួយថ្ងៃបុលគឺជាមុខម្ហូបដ៏ពេញនិយមបំផុតនៅក្នុងប្រទេសមួយនេះត្រូវបានផលិតចេញពីយ៉ូគុំឬមីលិតហើយប្រហាក់ប្រហែលនឹងបបរគ្រាប់ធញ្ញជាតិគឺជាអាហារចម្បងមួយ ដោយសារមនុស្សភាគច្រើនប្រកបរបរកសិកម្មចិញ្ចឹមជីវិតហើយភាគច្រើននៃប្រទេសនេះគឺស្ងួតហួតហែងឬក៏ពាក់កណ្ដាលស្ងួតនិមិត្តសញ្ញាជាតិរបស់ឆាតគឺតោនិងពពែពពែតំណាងឲ្យភាគខាងជើងនៃប្រទេសខណៈដែលសត្វតោតំណាងឲ្យភាគខាងត្បូងជីវិតសត្វនិងរុក្ខជាតិរបស់ឆាតត្រូវគ្នាទៅនឹងតំបន់អាកាសធាតុទាំងបីនៅតំបន់សាហារ៉ារុក្ខជាតិតែមួយគត់ គឺដើមលម៉ាអូអេស៊ីសប្រភេទដើមថ្នោតនិងដើមអាកាសាគឺមានដុះនៅតំបន់ជាហេលែនតំបន់ភីខាងត្បូងឬស៊ូដង់ហ្សាវ៉ាណាមានវាលស្មៅដ៏ធំទូលាយមានថនិកសត្វយ៉ាងហោចណាស់139ប្រភេទសត្វស្លាប៥០៩ប្រភេទនិងជាង1600ប្រភេទរុក្ខជាតិនៅទូទាំងប្រទេស សត្វដំរីតោក្របីហ៊ីប៉ូពតាមុសរមាសសត្វជីរ៉ាហ្វអាន់តេឡូបខ្លារខិនខ្លាឈីបតាសឆ្កែចចកនិងសត្វជាច្រើនផ្សេងទៀតត្រូវបានរកឃើញនៅក្នុងប្រទេសឆាតការប្រមាញ់សត្វដំរីជាពិសេសនៅភាគខាងត្បូងនៃប្រទេសដូចជាអូសៀនជាតិសាគូម៉ាគឺជាបញ្ហាធ្ងន់ធ្ងរ វាគឺជាការប្រមាញ់ដំរីយកភ្លុកដែលរកបានប្រាក់ចំណេញច្រើនហើយរបរនេះបាននាំឲ្យមានការគំរាមកំហែងដល់អាយុជីវិតរបស់មន្ត្រីអនុរក្សសូម្បីតែនៅក្នុងអូសៀនជាតិដូចជាយ៉ាគូម៉ាជាដើមដំរីត្រូវបានសម្លាប់ជាញឹកញយជាវងនៅក្នុងនិងជុំវិញអូសៀនជាតិហើយបញ្ហាកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅដោយសារសួនអូសៀនមានបុគ្គលិកតិចហើយអ្នកយាមមួយចំនួនត្រូវបានសម្លាប់ដោយអ្នកប្រមាញ់ ក្រុមតូចមួយនៃក្រពើអាហ្វ្រិកខាងលិចដែលនៅរស់រានមានជីវិតនៅក្នុងខ្ពង់រាប Inidi
đầm nàng ở cả xây xó trong cao kỳ nơi Sahara sắp ngày đi. Cả các bông phái bởi chứa giang trang sự thật sinh thốm, bán thuốc ở bát bóng đàm chứa sầm khăn. Đôi chứa đàm Akasha, lâm ở đàm thẳng nốt, nâng chứa trang sinh tiền. Chùm đuôn sát đôi chứa tạo, khá rồi khấn, nâng ở rộng miếc bán thật lại cho giang khẳng. Kênh khách khom prang prang trở bàn thuốc lần, đòi ông ca sẽ bị ngại hát nâng cả sức cầm. Đồng bày cài lùm ố tâm nẹ tâm nông ở viên cả sức cố, nẹ công viên cả sức cầm. Nâng cử công viên nâng nông ưu chiến chết, xa gu mẹ, xì ní ạ gá, mì nì, nâng tôn bòm rong áo, nơi phi ạc nê bà tê chát. Đồng bày lưu công phúc ca áp hi vọt bà cọp đòi chê rập hiệp. Chịp nạch mũi nâng ca khách khom prang prang áp hi rạc chết. Đàm chứa chiêng bởi liền pi sàn đàm, trở bàn đàm lăng vĩnh. ប្រទេសបារាំងបានដាក់អាណានិគមលើប្រទេសឆាតក្នុងឆ្នាំ 1960នៅឆ្នាំ 1960ប្រទេសឆាតបានទទួលឯករាជ្យពីបារាំងនៅឆ្នាំ 1965បុរហុកសិបប្រទេសឆាតបានទទួលឯករាជ្យពីបារាំងភ្លាមៗនោះសង្គ្រាមស៊ីវិលបានផ្ទុះឡើងនិងមានរដ្ឋប្រហារជាបន្តបន្ទាប់ចាប់ពីឆ្នាំ2003វិបត្តិដាហ្វួរនៅស៊ូដង់បាននាំមកនូវជនភៀសខ្លួនពីពេញព្រំដែននិងធ្វើឲ្យប្រទេសជាតិមានអស្ថិរភាព ជាប្រទេសក្រីក្ររួចទៅហើយប៉ុន្តែប្រទេសឆាតបានតស៊ូដើម្បីទទួលយកជនភៀសខ្លួនស៊ូដង់រាប់សែននាក់ឲ្យមករស់នៅក្នុងជំរំនានានៅភៀសខាងកើតប្រទេសឆាតឆាតគឺជាប្រទេសក្រីក្របំផុតមួយក្នុងពិភពលោកវាបានឆ្លងកាត់នូវអស្ថិរភាពនយោបាយចាប់តាំងពីឯករាជ្យភាពរបស់ខ្លួននៅក្នុងខែសីហាឆ្នាំ1965ហើយបច្ចុប្បន្នកំពុងប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្ម ដែលមានទំនាក់ទំនងជាមួយនឹងក្រុមអាល់កៃដានិងអៃស៊ីសដែលមានជំនួយពីកងទ័ពបារាំងវាមានប្រព័ន្ធអប់រំនិងសុខភាពមិនល្អនោះទេទាំងអស់នេះកើតឡើងដោយសារតែអំពើពុករលួយការគ្រប់គ្រងមិនល្អនិងអភិបាលកិច្ចមិនល្អយ៉ាងណាក៏ដោយប្រទេសនេះគឺមានទុនបំរុងយ៉ាងច្រើននៃប្រេងអ៊ុយរ៉ានីយ៉ូមនិងមាស ហេដ្ឋារចនាសម្ព័ន្ធមិនល្អនិងបរិយាកាសធុរកិច្ចមិនល្អបានបង្វែរទិសដៅអ្នកវិនិយោគសក្តានុពលទៅកាន់ប្រទេសផ្សេងទៀតប្រទេសឆាតនៅតែញោមញីដោយអំពើហិង្សានយោបាយនិងការប៉ុនប៉ងធ្វើរដ្ឋប្រហារឡើងវិញវាជាប់ចំណាត់ថ្នាក់ទាបបំផុតទី2នៅក្នុងសន្ទុះអភិវឌ្ឍមនុស្សជាមួយនឹងពិន្ទុ0.790ក្នុងឆ្នាំ2020ជាប់ចំណាត់ថ្នាក់ទី190 ហើយជាប្រទេសអភិវឌ្ឍតិចតួចដែលប្រឈមមុខនឹងផលប៉ះពាល់នៃការខ្លាចទៅជាប្រទេសក្រីក្រនិងពុករលួយបំផុតមួយនៅក្នុងពិភពលោកអ្នកស្រុកភាគច្រើនរស់នៅក្នុងភាពក្រីក្រក្នុងនាមជាកសិករចាប់តាំងពីឆ្នាំ2003ប្រេងឆៅបានក្លាយទៅជាប្រភពចម្បងនៃការនាំចេញរបស់ប្រទេសដោយបានជំនួសឧស្សាហកម្មកប្បាសប្រពៃណី ប្រទេសឆាតគឺមានកម្រិតត្រាសិទ្ធិមនុស្សមិនល្អជាមួយនឹងការរំលោភបំពានជាញឹកញាប់ដូចជាការជាប់ពន្ធនាគារតាមអំពើចិត្តការកាប់សម្លាប់ក្រៅប្រព័ន្ធតុលាការនិងការកម្រិតលើសេរីភាពស៊ីវិលដោយកងកម្លាំងសន្តិសុខនិងកងជីវពលប្រដាប់អាវុធ